្រាសាទប្រែរូបប្រាសាទប្រែរូបមានទីតាំងស្ថិតនៅចម្ងាយប្រមាណ 2,300 ម៉ែត្រពីផ្លូវខ្វែងវងធំនិងវងតូចនៃតំបន់អង្គរក្នុងខេត្តសៀមរាបត្រង់ជ្រុងស្រះស្រង់នៃផ្លូវកែងកាច់ទៅទិសខាងជើងនិងស្ថិតនៅចម្ងាយប្រមាណ500ម៉ែត្រពីខាងត្បូងតំបន់តាក់សិននៃបារាយទឹកបូពាគឺត្រង់បង្គោលគីឡូម៉ែត្រលេខ16ប្រាសាទប្រែរូបនេះត្រូវបានកសាងឡើងនៅចុងសតវត្សរ៍ទី10ក្នុងគ្រិស្តសករាជ961ដោយរាជព្រះបាទរាជិន្ទ្រវរ្ម័នទី2ដែលមានបច្ឆាមរណនាមថាសេវលោកប្រាសាទនេះកសាងឡើងដើម្បីឧទ្ទិសថ្វាយចំពោះលទ្ធិព្រហ្មញ្ញសាសនាប្រាសាទប្រែរូបនេះត្រូវបានប្រកបឧទ្ទិសឆ្លងសេវលឹងសម្រាប់រាជព្រះបាទរាជិន្ទ្រវរ្ម័ននៅក្នុងឆ្នាំ961នៃគ្រិស្តសករាជដោយព្រះបាទកំរងទិញអញស្រីរាជិន្ទ្រវរ្ម័នទេវៈប្រាសាទប្រែរូបនេះកសាងឡើងទម្រង់ជាប្រាសាទភ្នំដែលត្រូវបានកសាងឡើងដើម្បីឧទ្ទិសដល់ព្រហ្មញ្ញសាសនាប្រាសាទប្រែរូបនេះបានសាងឡើងក្រោយប្រាសាទមេបុណ្យខាងកើតក៏ប៉ុន្តែប្រាសាទនេះមានសភាពដូចគ្នាបែបបិទជាមួយនឹងប្រាសាទមេបុណ្យខាងកើតពោលគឺប្រាសាទដែលបានកសាងឡើងជាប្រាសាទភ្នំព្រមទាំងមានថែវលិចលយចេញតាំងពីពេលកសាងមកម្លេះហើយមានរៀបជាបន្ទប់វែងៗសំយងមកក្រោមទៀតតាមការបង្ហាញពីមន្ត្រីផ្នែកបុរាណវិទ្យានៃក្រសួងវប្បធម៌និងវិចិត្រសិល្បៈបានឲ្យយើងដឹងថាតាមសិលាចារឹករបស់ប្រាសាទប្រែរូបបានបញ្ជាក់នៅកាលពេលវេលានៃការកសាងយ៉ាងច្បាស់ព្រមទាំងបានបញ្ជាក់អំពីព្រះរាជវង្សនៃព្រះបាទរាជិន្ទ្រវរ្ម័នហើយព្រះបាទរាជិន្ទ្រវរ្ម័នទ្រង់ក៏បានកសាងលិង្គឈ្មោះថារាជិន្ទ្រពត្រីស្វរៈដាក់នឹងទូប្រាសាទកណ្ដាលនឹងមានបង្ហាញដោយរូបសំណាករបស់ព្រះអង្គតម្កល់នៅនឹងប្រាសាទតាមជ្រុងផងដែរដែលសុសឹងតកតងទៅនឹងលទ្ធិព្រហ្មញ្ញសាសនាប្រាសាទប្រែរូបត្រូវបានកំណត់អត្តន័យជាទូទៅថាជាទីកន្លែងសម្រាប់បូជាព្រះសពឬការប្រែរូបរាងកាយពីសាកសពទៅជាផេះផង់ការហៅឈ្មោះនេះដោយសារតែគេយល់ឃើញថាអាងមួយដែលមានរាងទ្រវែងចតុកោណកែងសាងអំពីថ្មភក់លម្អនៅចំពីមុខចន្ទើហើយប្រាង្គខាងលើគឺជាក្តារមឈូសសម្រាប់ដាក់សាកសពព្រះជាហើយត្រូវបានបូជានៅទីនោះ
នៅពេលបូជាព្រះសពឲ្យคลายទៅជាផេះនិងកំទេចឆ្អឹងហើយគេក៏អាចប្រមូលយកទៅលាងនៅឯទូប៉មចំហមួយដែលមានរាងត្បាល់កិនរាងការ៉េដែលមានចង្អោទឹកចេញក៏ប៉ុន្តែការយល់ឃើញរបស់អ្នកស្រុកខាងលើមិនត្រឹមត្រូវទេអាងដែលពួកអ្នកស្រុកថាជាក្តាមជួសនោះគឺជាតម្រោសម្រាប់ទ្ររូបសំណាកកូនដន្ទីដែលជាយានជំនិះរបស់ព្រះឥសូរព្រោះប្រាសាទនេះក៏សាងឡើងដើម្បីឧទ្ទិសថ្វាយដល់ព្រះឥសូរនៅក្នុងសាសនាព្រហ្មញ្ញសាសនារីឯតម្រោរៀងត្បាល់កិនតាមពិតជាតម្រោយោនីព្រះនាងឧមាសម្រាប់ទ្រសេវលឹងរបស់ព្រះឥសូរ